អីនេះទៅផ្ទះមកអូនឲ្យអ្នកបញ្ជីឲ្យថៃឲ្យអ្នកដែលថាក៏យកផ្កាហ្នឹងឲ្យម្ចាស់ផ្កាហ្នឹងចូលមកមកបងតើតែក៏សុំកាក់មួសុំកាក់មួទៀតសុំកាក់មួទៀតសុំកាក់មួទៀតបាច់ធុងលាក់លៀមណែបងអូនឲ្យលាក់លៀមខ្លាំងណាស់សុំកាក់មួដល់ប្រាណាបងអូនសបុលេបងអាចទៅសុំជួងគាត់ថាចង់សុំទោះឲ្យមាមីអាចដែរស្គាល់គាត់ហ្នឹងក៏ចង់សុំទោះឯងសុំទោះអីអត់ដឹងដែរក៏ប្រាប់ខ្ញុំចឹងខ្ញុំថាអត់ទេអត់ទេបងមិននិយាយពីគាត់ចូលខ្ញុំទំទុះរឿងការមិញឯងអត់ស្គាល់ទទួលការមិញខ្ញុំត្រូវមាត់ផ្សាយនោះហើយវាគេចោះនោះគាត់ដែរទៅហើយរឿងកណុយមកឆ្ងាញ់ណាស់នោះទៅណាណាគាត់ផ្ទៃណាណាណាគាត់ផ្ទៃនេះក្អីអូយអូហៀនណាញ៉ាំសិនណាញ៉ាំសិនណាហើយចាញ់បងអរគ្នាខ្ញុំនិយាយអងបងចាញ់លក់សិនណាខ្ញុំបោតយកសាប៊ូពីរឈុតទៅចែកលុយសិនខ្ញុំបងសាប៊ូកក់សក់មានណាបងមកអូស៊ីសិនចែកអូស៊ីសិនតាតាសាប៊ូកក់សក់មួយឈុត25បើចុះជួបបងត្រឹមតែ20ដុល្លារបងចង់បានឆាតជុភ័យបងបងអូនណាសាប៊ូថ្ងៃនេះមានប្រម៉ូសិនបងប្អូនចាលក់សក់បងតាំងឲ្យអាចតាំងអារម្មណ៍សិនតាតាំងអារម្មណ៍សិនអត់ការទេបងដល់2ដបនេះ28បងប្អូនសាប៊ូដល់ខ្លួនណា2ដប28តែថ្ងៃនេះលក់ជូនបងតម្លៃពិសេសចាទិញមួយដបថែមដប1ដប15ទិញមួយថែមួយណាបងប្អូនណាចាចាមានតែមួយថ្ងៃហ្នឹងឯងណាបងប្អូនមានតែម្សូនហ្នឹងឯងចាតាបងប្អូនតាសាប៊ូដល់ខ្លួនមកណាចាមក10ចា15បងយកពី28តែនេះមកបង2ដបត្រឹមតែ15ដុល្លាររបស់បងចា2ដប15 2ដប15មានតែមួយថ្ងៃនេះទេបងប្អូនចាបាច់លក់បែបឯងបងប្អូនឆាតចូលផៃទៅហើយណាទីទៀតអ្នកគាត់កំងហ្នឹងគឺលុបសូនហ្នឹងឯងដូចថាជៀសវៀងយើងលក់ទៅបងប្អូនអ្នកគាត់គាត់ទិញអត់ទាន់ចាចាស្អែកខាងស្អែកក៏ចង់ចេញឯងក៏ចង់ទៅនៅក្នុងតម្លៃហ្នឹងយើងគួរឲ្យគាត់ទេបងប្អូនចាតាបងប្អូនណា2 10 15 2 10 15 2 10 15បងប្អូនចង់បានតម្លាក់ចូលផេកឆាតចូលផេកបងប្អូនណាចាសាប៊ូដោះខ្លួនមកណាកាសាការ៉ាជាមួយនឹងក្របស៊ីលីកាណាបងខ្លាន់ខ្លួនខ្លាន់ក្លៀកខ្លាន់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 ជាវាងចោលតាក់តងទៅបងប្អូននឹងគាត់តម្លាក់លេខមានលេខផ្សេងតាក់តងទៅក្រៅពីលេខក្រុមហ៊ុនក្រុមហ៊ុនកំបីលុយឲ្យបងប្អូនណាកំបីលុយឲ្យចាមកមែនតើបងខុសពីផេកឡាយផ្ទាល់តែអ្នកត្រង់ទៅបងបង15 15សាឆាត់ទៅផេកឯងបាច់តលក់ឯងឆាត់ទៅផេកបងប្អូន2 2ផេកណាដល់15 2 28ថ្ងៃនេះសាប៊ូ2 12 15 2 15មកណាចាមកចូលចូលមកចូលមកផេកឯងបានតែខែមនុចង់ខេងចង់ខេងចង់ខេងឯងក៏ត្រូវដល់ហ្នឹងស្រីថៃក៏ត្រូវដល់ថៃទូកសាច់ហើយថៃស្រីថៃក៏ត្រូវដែរស្រីថៃថៃទៅបងប្អូនណាមានការសុំទោសសុំភ័យអីសវនសវើមហ៎សម្រាប់បងប្អូនចាអ្នកដែលគាត់មុនមុនខ្នងចាអ្នកដែលគាត់មានស្បែកល្មោះស្បែកក្រើមអីហ្នឹងបងប្អូនណាចាមុនខ្នងបងប្អូនបងប្អូនឲ្យក្រៅជាមួយនឹងសាប៊ូដល់ខ្លួននេះបានចាមានទាំងពីរប្រភេទតែម្ដងបងប្អូនណាចង់ខេងមកហើយបងថៃមកស្រីថៃលើ1ដប15តែម្ដងថែម្ដងថ្ងៃហ្នឹងបងប្អូនណាតែ1ខែ1មានតែមួយថ្ងៃហ្នឹងឯងណាបងប្អូនចាតែថៃទាំងថៃរួមកំណត់មួយគាត់ហ្នឹងហ្មងថៃដឹងបានប៉ុន្មានទេថៃខ្ញុំសង្ស័យហ៎ថៃទៅស៊ីប៉ុនទេថៃថាថៃរួមកំណត់ហ្មងបងប្អូនចង់បានខ្ញុំយកលាយយកលេខបងឆាតចូលផេកបងប្អូនដែលចង់បានតម្លៃពិសេសចាតេញ1ថែ1 1ដប15តេញ1ថែ1នៅក្នុងថ្ងៃនេះបងប្អូនឆាតចូលផេកណាឆាតចូលផេកអើបងអើបងអើបងញ៉ាំខ្វាយតាបងប្អូនឆាតចុះផេកឆាតចុះផេកបងប្អូនណា
ីបងអូនអរគ្នាអើយឃើញអត់បងអូនឃើញអត់ណាឃើញអត់ឃើញអត់ឥឡូវកំពុងនិយាយការនេះសេដ្ឋីក៏ទទួលមកហើយចឹងណាបងអូនមកចឹងនេះហើយធម្មតាខែងសន្តសុខមានធម្មត្រូវទៅមិនមិនត្រូវឲ្យយកកាយអីមកវិញណាចាំរំខានពាក់ហើយបើអើយណាងហ៎ពេកទៅពាក់ពាក់មួកខ្មៅទៀតអាចច្រឡំចាំពាក់មួកខ្មៅពេកពាក់មួកខ្មៅអីចឹងនិយាយទៅចេះទៅបានយកកាមកនេះបានពាក់មួកខ្លួនឥឡូវការនឹងយកពីណាមកចេះថៃមិនបានទៅមកពីតង់នេះពីណាណានេះមកមិនដឹងមិនមកធ្វើចឹងអូស្អីមេសំសុកត្រូវមាត់ហើយយប់ហ្នឹងនោះបើឡាយអស់នេះអីមករស់ស៊ីមកលក់លេងអីហើយមកឥឡូវស្អីមកដបងមិនពីគាត់ឲ្យក្នុងកាកាលសម្រោអើបែកុំឲ្យទៅអត់កាប់ហ្នឹងឆាតចូលផេកអូនកំឡុងចូលផេកទៅបងអត់រឿងបងហ៎ចាអូកាមកទៅបងមកយកយាយមកល្អប្រើណាស់បងទាំងសាប៊ូនិងលេបងមន់ចាអរគុណច្រើនបងគេនៅលោកគេណាអង្គុយមុខយើងបាំងហើយអូគេតាចង់យកដៃបងណាងសោះចាំមិនបានមិនបានមិនបានដៃបងណាងដៃមិនដាច់នេះទៅទៅបន្តិចអត់ពេលអាយចូលនេះអាយចូលនេះដៃខ្ញុំមនុស្សហេបងសម្លាញ់មិនប្តីខ្ញុំនេះប្តីខ្ញុំអាយកូមលឿងនោះមកទុំខ្ញុំកាន់នេះអាយកូមនេះចាំមកមីពេលពេលណាមកមីនៅណាណាចុះអាយចូលចេញសិនទៅអូហើយចាំមកមីសិនចាំអត់ទៅមីសិនចាអូអីខ្លួនតែស្គាល់នេះស្គាល់មកហើយបងអូនឃើញហ្នឹងប៉ណ្ណឹងស្គាល់ហ៎និយាយប្តីឈប់លៀបលៀបមកអូយវ៉ៃជប់លៀបលៀបមកហ្នឹងមកវ៉ៃឡើងចំឡើងមុនលើហ្នឹងបងចៃញ៉ងអូចៃញ៉ងណាមានប៉ិនដាក់អញ្ចឹងហ៎បើមិនឃើញចៃញ៉ងទេបងមិនចូលទេនេះបើយកស្គាល់មិនមែនឥឡូវចាំទៅផ្កាហ្នឹងសុខទទួលទេសុំទៅវិញទៅអញ្ចឹងមកទៅណោះអីដូចតែយកស្គាល់ដែរមែនទៀតអឡូយតាបងប្អូនណាសួរខ្ញុំសន្លឹកសាច់ថៃយ៉ាងគេពួកអីដូចសាច់ថៃហាត់អីមិនត្រូវចេះចេញទៅយកផ្កាចាំសួរចាំសួរគាត់ណាយកផ្កាណាមួយបើថាទៅទៅមុនដបងមកសាច់ថៃមកនេះគេគ្នាថៃនិយាយច្បាស់ច្បាស់ដែរគេអឺអូនមុនដបងគេមកឯកោមកសាច់ថៃគេទៅយកភ្លៀងមែនចាំតែនេះហើយអត់ចេញទេតាកង់ឡានកង់ទៀតសួស្តីចាចាសួស្តីខ្ញុំចេញទៅដកឃើញឡានគាត់ចុះយកទៀតមកទៀតឃើញឡានគាត់ដាក់ចាក់ឡាននេះមកទៀតគាត់ថាឆ្ងាយញ៉ាជុំមេយកពីដបចាអរគុណច្រើនបងឆាតចូលផេកបងណាមានអខោនផ្សេងលេខផ្សេងតាក់ទងទៅបងខកលេខក្រុមមុន012.5ករេ3គឺលេខចៅបងណាចាមែនតាមែនមិនទៀតទេសែតឈប់មើលបងយ៉ាអរេយ៉ាអាលៀងលៀងគួងអើយណាគួងប៉ុណ្ណឹងលៀងណាកពស់ហ្នឹងហ៎អង្គរឯងបងទៅឥឡូវនិយាយលះឥឡូវចឹងនិយាយចេះគាត់ថាផ្កាហ្នឹងឥឡូវខ្ញុំសួរគាត់ហើយឥឡូវនេះការហ្នឹងខ្ញុំចង់សួរគាត់ហើយប៉ាច្បាស់ណាស់ប៉ាច្បាស់ណាស់អឺបងអើយថាឲ្យកដោប្អូនប្អូនចាំប្តីបងណាងមិនបានសោះអត់បានទេបងឆាតចូលផេកមើលកដោឲ្យគេបងឲ្យគេកដោពីគេតែខ្ញុំនៅនេះហ្នឹងថៃទៅមកកដោពីគេបានហេតុទូកាមកតែបងអូនគំនិតគ្នាចង់តែរួមកំណត់គ្នាបងប្អូនពេលខ្ញុំយកចូលមកទៅគាត់ថាចង់សុំទោសឲ្យចង់ចូលឡាយហើយគាត់ថាចង់បានប៉ាយកទៅឲ្យដឹងហីគាត់ថាយកទៅឲ្យមកខ្ញុំអង្គុយអានខមមិននេះណាបងប្អូនចាសុំជេរខ្ញុំណាតាទិញសាប៊ូបងប្អូនណាអត់ទេអង់គ្លេសហ្នឹងមិនអានដែរតែខ្ញុំនៅនេះហីបងប៉ះខ្ញុំនៅនេះទេមិនមែនបងជាទេឥឡូវសួរសួរគាត់និយាយថាអូប៉ាន់ប៉ាដែរពីដាក់មកហ៎ហ៎ធ្វើម៉េចហ៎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 
មកតាំងទៀតបៃតាំងតែខ្ញុំទៀតបៃតាំងហើយហើយបៃខ្ញុំទៅម៉ែផ្ញើឲ្យទេអញអញអុយបៃខ្ញុំទៅគាត់ខ្ញុំខ្ញុំមកហើយអញ្ចឹងមិនមែនសម័យខ្លួននេះចឹងបើខ្ញុំខ្ញុំទៅគាត់ផងអើយអីសេថៃមិនមកតាំងទៀតខ្ញុំមកតាំងទៀតគាត់ប្រាក់ខ្ញុំស្មានតែគាត់ហ្នឹងហីគាត់ថាយកឲ្យជូនមេសុំតូនហ្នឹងពេលឥឡូវគាត់ថាមេគាត់មកពីណាទៀតអឺមកទៀតហើយអុយញ៉ៃខ្លាំងមកលុបស្រីសេថៃ
សាច់ហើយហើយហើយមិនថាយកស្រួលមកគាត់គាត់យ៉ាងមកវិញទៅហើយមិនគាត់ខ្ញុំខំថប់កាក់មីទៀតគាត់ប្រាប់មកតែឡើយតែឡើយថ្ងៃនេះចឹងគាត់ខ្ញុំបដហើយមេគាត់អឺបាយទៅចឹងទក់ខ្ញុំមកតាំងទៀតបដហើយមិនហើយអេគាត់ធ្វើហាជាងបាត់បានមកដល់ទៀតហើយជ ិះហើយមកបងមិនញាក់ស្គាល់គាត់ហ្នឹងបងបងមកគ្លឹបចិត្តយ៉ាងហីឥឡូវថៃដល់ស្រីយើងគិតមិនខ្ចីថាថៃវល់តែម្ដងតែខ្ញុំវល់ដែរណាតែតាមតាមតែមិនមិនគាត់នេះណាបងអូនខ្ញុំចង់និយាយថាមិនបានត្រូវយាបទទួលផ្កាឲ្យមានថាមេផ្ញើមកឲ្យតនេះមេគាត់ពីណាគេផ្ញើមកឲ្យតនេះខ្ញុំអត់យល់នេះហើយមិនដឹងស្វែងគាត់មកចាប់មើលបងឯងណាគេមកនិយាយមើលឥឡូវសួរថាគេណាគេនិយាយមើលមកហៅស៊ីមកចឹងនេះមិនយកបងខ្ញុំអូក៏អត់មានសាក់មែនឥឡូវគាត់ទទួលឬអត់ទេហើយលើអ្នកណាញ៉ាំអានសាក់អីមិនដឹងកុំចែកថាវិញចុះសានតគាត់តែស្មីខ្លួនតែប៉ាត់មានមកតាំងទៀតម្ចាស់ការនេះឥឡូវខ្ញុំគាត់ទទួលឬអត់ទេបងអូនព្រោះខ្ញុំណាំម៉ងខ្ញុំរកស៊ីបងខ្ញុំឡងដបូងនេះចាញ់សិនតើម៉ងខ្ញុំឡងដបូងនេះខ្ញុំក្តៅនេះតាំងពីនាងឡើងវិញអត់មើលប្រាតាមគេគុំទីឥឡូវបងអូនតាំងពីនាងឡើងបងអើយមកលើយអានអសលើការនោះសិនហើយអាយ៉ាអានដៃថាអង់គ្លេសអត់ទេខ្មែរដែរអត់ទេណាគេចេះណាគេចេះអង់គ្លេសមើលចំណាច់អង់គ្លេសព្រីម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 អានអង់គ្លេសតិចហើយឥឡូវយើងគួរទទួលអត់ទេហើយបើយើងស្គាល់គេផងហ្នឹងឆាតចូលភេកអូនសម្លាញ់បងព្រីមចេះអង់គ្លេសបងអូនឡើយបងព្រីមថាអានអានមិនអានមិនអានតែខ្ញុំព្រីមព្រីមអានជិះអានតិចអ่ะព្រីមជិះអានទេមើលមិនជិះអង់គ្លេសគេថាម៉េចអង់គ្លេសអានថាម៉េចខ្មែរក៏ថាឲ្យខ្ញុំសុំទោសផងលើកលែងទោសខ្ញុំម្ដងផងអូអូទៀតនិយាយត្រង់បងអូនណាគាត់ហ្នឹងក៏ស្គាល់ចៃច្បាស់ដែរដឹងចៃចេះអត់ចេះអង់គ្លេសសរសេរអង់គ្លេសហ្មងចង់ផ្ញើប្រកាសអូយមិនដែរផ្ញើប្រកាសបងអូនណាគេប្រកាសគាត់អត់ដឹងចៃគាត់ស្គាល់ចៃច្បាស់ទេព្រោះគាត់សរសេរអង់គ្លេសហើយចៃអត់ចេះអង់គ្លេសទេអរគុណច្រើនអរគុណបងអរគុណឥឡូវចេះឥឡូវអរគុណហើយទៅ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 ឲ្យមេបងអត់ទេមេក៏មកមែនមេក៏មកមែនមែននោះមកមែនមែននោះមកអើនៅមកបងអញ្ចឹងឲ្យគាត់ចេញគាត់ចូលមេទឹកហើយមេទឹកណែឥឡូវទឹកទឹកនេះណាទឹកណាមេមីវាយឲ្យយាយចេះទៅចេះឥឡូវអឺយើងនិយាយថាឥឡូវសុំអញ្ជើញគាត់ចុះពី5 5នាទីវិញណាព្រោះអីហ្វេនក៏គាត់ចង់ឃើញមុខដែរថាណាគេហ្វេនលេបងបងឥឡូវឥឡូវគាត់និយាយអូខេអូខេអូខេបាទអ្នកអង្គុយមកបងព្រោះខ្ញុំទៅឃើញណែហ្វេនទៅឃើញណែនាងទៀតបងបងនាងទុយឥឡូវគាត់សុំអាឡៃគាត់តែអញ្ជើញគាត់តែអញ្ជើញនិយាយទៅមេថាចាំមកឯងជួយបងប្រាប់ខ្ញុំខំតែគ្រប់ឯងទៅខំហ្នឹងឯងមួយបាត់ហ្នឹងឯងឡៃចាំមានខំទេខំឲ្យពូនឹងខំហ៎បងលេខាលះបងណាឯងឃើញទេដឹងទៅណោដែរអើយបងឥឡូវគេថាមកមេនៅក្នុងឡានឥឡូវខ្ញុំសុំតែ5នាទីទេឲ្យគាត់អញ្ជើញមេគាត់ចុះមកដើម្បីជួបពេនទាំងអស់គ្នាតែម្ដងទៅឲ្យដឹងសារដល់មកហេតុអីមិនឃើញចឹងតោះចឹងបងអូនថ្ងៃនេះមកមីធម្មតាអារម្មណ៍កំពុងតែប្រមូលសិនឡៃឡុងលៀបក្លៀងបងអូននេះនេះសប៊ូដុសខ្លួនណាបងសប៊ូដុសខ្លួនកាសាការ៉ាមកដល់15 228ថ្ងៃហ្នឹងបើសិនតែ2 15ដុល្លារបងអូន15ខ្ញុំប្រមូលសិនជូន100នាក់2 15ដុល្លារចាដាក់លេខមុនគេគាត់ឲ្យគេអត់សុំតែសុំតែ10នាទី5នាទីបាននេះបើមិនទៅដល់ធ្វើប្រាប់មកថៃសិថៃទៅតាមអត់មានទីឡានសិនសុំគាត់ឯងបងរបស់មីប្រើអស់អូ5លោហើយម៉ែប្រាក់អស់5ឡូបងប្អូនណា5ឡូបងកូនចៅអាយុធំកូនចៅអាយុធំតោះអូខេមកដល់15ចានេះនេះ BA សម្រាប់បងនេះស្រកប្រហែលគីឡូ BA សម្រាប់នេះចាមកដល់បងយ៉ាហ្នឹងមែនទេនេះតែងហ
ដប15 2 28ថ្ងៃហ្នឹង2 15 ដុល្លាររៀងគេឡើង slim អីណាមកច្រឡំអីណាមើលនេះនេះអញចាមើលមកអូចាមកដប15 2 28ថ្ងៃនេះ2 15ដុល្លារ2 15ដុល្លារសម្បូកាសាករានឹងគ្រប់ស៊ីលីកាហើយបងអូនចាប់បានសម្រក់គាត់ស្រក់បាន10គីឡូម្ដងនេះ10គីឡូ7 8គីឡូហើយបងអូនចាសូមសម្រាប់ទីបានប្រើពិតណាបងប្អូនចាសូមសាកថ្មីខ្ញុំមិនដឹងមកគេអត់ការខ្ញុំខ្ញុំមិនដឹងដែរស្គាល់បងបងចាខ្ញុំមិនដឹងបងអូនចាពីដំបូងស្មានតែគេពាក់មួយមកម្ចាស់កែនឹងអូអាយអូចងប់ហីហ៎ឥឡូវមកនៅឲ្យគាត់ចូលមកគេសុំសុកហ្នឹងក៏ខ្លាចចាប់គាត់ចូលមកមកអីកោចូលមែនសុំសុកពុំភ័យដល់ហ៊ានឲ្យចូលមកអីចូលមកចូលពីដកចាបងអឺមិនបានពាក់អោសដូចគ្នាអញ្ចឹងហ៎ឥឡូវទៅរត់ត្រត់ទៅតាមឥឡូវគាត់ទៅអត់ទៅរត់តាមមិនឲ្យគេចូលមកហើយមេគាត់ថាគាត់ចូលមកបានតែគាត់ថាបើគាត់ចូលឡាយរបស់មេនិយាយលើកលែងទោសគាត់អត់តែគាត់ប្រាប់ថាអ្នកណាគាត់គាត់ថាបើគាត់ចូលអឺលើកលែងទោះគាត់បើគាត់ចូលបើអត់លើកលែងទោះគាត់អត់សូមអត់ចូលហ្នឹងម៉េចពេលដែលគាត់ចូលហើយមាមីងលើកលែងទោះឲ្យគាត់អត់នៅមកឡាយនេះអាហ្នឹងគាត់ចូលតែបើថាមាមីងថាចូលហើយអត់លើកលែងទោះគាត់អត់ចូលគេមានទោះគេតែលើកលែងពីណាគេហ្នឹងខ្ញុំអត់ដឹងមើលបងនិយាយទៅខ្ញុំអត់ស្គាល់ខ្ញុំអត់ស្គាល់ដែរហើយខ្ញុំគាត់និយាយថាមិនអត់មកចូលតែលើកលែងហើយចឹងពីណាគេមិនត្រូវមានទោះទៅទៅលើកលែងអត់ដឹងគាត់ថាឲ្យតាមីងលើកលែងទោះឲ្យគាត់ថាបងមីឯងអត់លើកលែងទោះគាត់យកកំងស្រួម100ឈុតជិះពីណាគេហ្នឹងខ្ញុំអត់ដឹងគាត់ដឹងគាត់ឥឡូវឲ្យចូលមកចឹងឲ្យចូលមកចង់ឈ្នះដែរតើឲ្យចូលមកបាញ់វាអីកោហ្នឹងចឹងបងអូនបងប្អូនគ្នាសម្រាប់សម្បូកាសាករានៅក្រុងស៊ីលីកាមកដល់15 28មកដល់15ចាមកដល់15 28ថ្ងៃនេះបបោសិនលក់លៀងខ្លាំងចោលត្រឹមតែពេលពេល15ដុល្លារតែម្ដងពេល15ដុល្លារចាជួយពីបងជួយឆាជប់ហែកបងអត់ជប់តាមតណាត្រីញ៉ាគេខ្ញុំក៏ចង់ដឹងដែរបាត់ទៅអត់ប្រយោជន៍ទៅអឺដល់កដល់កៃឯងមកដល់15 2 28ថ្ងៃនេះ2 15ដុល្លារបងអូនដែរមានទេដែរមានទេ2 15ដុល្លារបងដែរមានទេអត់ដែរមាន2 15ដុល្លារក្លិនខ្លួនមុនខ្នងចាស្បែកកូនក្មៃឡើងកតួច្រែងថ្ងៃមកដល់15 2 28ថ្ងៃហ្នឹង2 15ដុល្លារបងអូនលក់លៀងឃ្លៀងចាលក់លៀងឃ្លៀងចាខ្ញុំអត់ដឹងណាគេដែរចាំមើលបងអស់នេះទៅចាសេម្នាក់មួយបងសុំលោតសេរើសុំលោតសេរើហ្វេនសុំលោតសេរើម្នាក់មួយតោះតោះបងអូនសម្រក់ទឹកមុតរកណាកំប៉ុងសម្រក់វិញណាឆ្នាំអូទៅផឹកមែនតាបាយឥឡូវបបាយផឹកបានតាតាត់បាយមិនតាត់ផឹកទេខ្ញុំដល់ម៉ោង2ដល់មិនហូបផឹកស្រាធ្វើបាបតាបងប្អូនសម្រក់ស្រក់គេគេគាត់ចង់និយាយថាចៃលក់ធ្វើបាបគេលក់អ្នកលក់បតអត់ទេបងថ្ងៃអត់មានធ្វើបាបទេបងប្អូនចាធ្វើប្រម៉ូសិនមួយថ្ងៃដើម្បីគេស្គាល់ផលិតផលអូនអូនឯងមិនប្រម៉ូសិនសោះមិនកើតអូនចិត្តតែឥឡូវឃើញចឹងអាចប្រឡាក់ច្បាប់ប្រឡាក់ស្អាតពេននេះក៏មិនដែរណាអត់ឃើញខមមិនយ៉ាងខមមិនទៅអត់ម្នាក់វ៉ាឌីនឹងឃើញខក្នុងទូរស័ព្ទច្រើននេះខក្នុងទូរស័ព្ទអឺអញ្ចឹងបោះអានេះអាគេអូប្រហែលជាមិនចោលវិញអឺម្នាក់វ៉ាឌីនឹងម្នាក់វ៉ាឌីនឹងឃើញខរហូតខចូលទូរស័ព្ទបោះអឺនេះបោះនេះអឺផេកបោះអឺ BA នេះផេក BA នេះខរហូតម្នាក់វ៉ាឌីនឹងអត់ដឹងណាគេថាខរហូតតាមកមីសុកចិត្តធ្វើទីសាមកដល់15 2 28ថ្ងៃហ្នឹងចូលគ្នាថ្ងៃហ្នឹងត្រឹមតែ2 15ដុល្លារឯង2 15ឯង2 15ដុល្លារហើយសម្រាប់វិញបងឈុត60ដុល្លារតានេះបើអោយចង់ស្រកចាំញ៉ាំបើចង់ស្រកចាំញ៉ាំបើមិនចង់ស្រកមិនបាច់ទេបើពីមុនណាគាត់មានគីឡូរហូតដល់97គីឡូចាចាពីមុន97គីឡូចាតែឥឡូវនេះនៅសល់ត្រឹមតែ88គីឡូឯងបងតែឥឡូវចង់ទៀតឯងនៅសល់87គីឡូ6ខាំចាទៀតឯងចាឈុតមុខលេយប់លេថ្ងៃសរោប្រីយូវីមិនទៀតឈុតចុះផេក
ចាឈុតមុខនេះឈុតមុខឈុតខ្លួនឆាតចុះផៃបងអូនលេមកកំប៉ុង30ព្រីស្វាថៃមកឈុតថ្ងៃហ្នឹងប្រមូលសិនតែសាប៊ូដល់ខ្លួនទេបងអូនចាមកដល់15 228ចាថ្ងៃហ្នឹង215ដុល្លារ215ដុល្លារចុះ15 215បងអូនចាសាប៊ូដល់ខ្លួនថ្ងៃនេះមានប្រមូលសិនជូនបងប្អូនតាមមួយថ្ងៃហ្នឹងឯងបងប្អូនចាសម្រាប់បងប្អូនអ្នកដែលគាត់តែធ្លាប់ទិញសាប៊ូដល់ខ្លួនហ្នឹងឯណាពី28ថៅឯងបងប្អូនចាចាហើយនៅក្នុងថ្ងៃនេះលក់ជូនបងប្អូនយ៉ាងពិសេសតែម្ដងមួយដប15ទិញមួយថែមមួយណាបងប្អូនណាចារដងក៏ដែរមានតម្លៃហ្នឹងឯងបងប្អូនទៅតែលក់ជូនបងប្អូនតម្លៃពិសេសតែថ្ងៃហ្នឹងមួយថ្ងៃទេចាហើយថាតែមីឃើញថាសេដ្ឋកិច្ចយកមកលៀងឃ្លាំងបងប្អូនក្រោយទៅដល់នេះគឺលៀងឃ្លាំងកៅតបាសចាចាអញ្ចឹងបងប្អូនដែលចង់បានឆាតលេខទូរស័ព្ទទីតាំងចុកផេកអ្នកដែលគាត់មានឃ្លាំងខ្លួនឬក៏ស្បែកខ្មៅស្រអាប់ប្រើផលិតផលអីចាក៏មិនត្រូវចាប្រើផលិតផលអីក៏ដល់ទៅស្គួតស្បែកប្រេងសកាស្បែកឡើងសង្វាឡើងសង្វាឡើងមុនខ្នងណៃក្រាច់រុយចាបងអូនពពុះច្រើនក្អូបស្បែកខ្លាន់ប្រហើចាក់លេខលឺសលេងបងប្អូនតោះ215បាត់ឡាយ228លើសង្ហាមែចាអូនសង្ហាទេសាឥឡូវនឹងស្រក1គីឡូចាពីមុនមកគីឡូគាត់ខ្លាំងណាស់រហូតដល់97គីឡូហើយមកនិយាយឯងមើលតែគីឡូខ្ញុំដឹកណាបងអូនថាគីឡូខ្ញុំពេញសម្រាប់ផាយុហើយគីឡូខ្ញុំហ្មងចាបងអូនមើលតែគីឡូខ្ញុំប៉ុណ្ណឹងមិននិយាយដល់គាត់ទេ80គីឡូចាពួកឯងគាត់ចំនួនក្រោយឯងបើខ្ញុំផឹកមួយស្រក់ខ្ញុំគាត់យកចូលដែរអូនអានេះមិនមែនជាប្រភេទថ្នាំទេណាវីតាមីនជាប្រភេទវីតាមីនសម្រាប់នេះវិញគឺជាវីតាមីនចាចាវីតាមីនសម្រក់ហើយនេះគេហៅថាកាកៅនិងកាហ្វេចាជាតិឆ្ងាញ់ម្យ៉ាងម្នាក់ចុះភេទបើឆ្ងាញ់សម្រាប់កាកៅនិងកាហ្វេនេះមកកំប៉ុង22 240តែបងប្អូនយកជាមួយនឹងវីតាមីនសម្រក់នេះទៀតមួយឈុតនេះត្រឹមតែ60ដុល្លារបងប្អូនចាបងប្អូនទិញយកទៅប្រើហើយមិនស្រក់គីឡូបងប្អូនដូរលុយជូនបងប្អូនវិញគ្រប់ចំនួនណាចាដូរលុយជូនបងប្អូនវិញគ្រប់ចំនួនតែម្ដងចាខោពាក់លបោចង់អស់វិញនិយាយទៅគឺស្រក់ 100% ស្រក់ 100% សាប៊ូមកដល់15 228ថ្ងៃដល់215 215 215 215ចា215ដុល្លារយកសាប៊ូ210បងយ៉ាចាអរគុណច្រើនបងហើយមកសម្រក់វិញណាខ្ញុំសុំលក់ឈុត60ដុល្លារព្រោះអីអ្នកទិញគឺគាត់ចង់ស្រក់តែមិនស្រក់ក៏រឺយើងយើងដាក់អាស្រ័យគាត់ចាតែមិនស្រក់ក៏រឺយើងហីយកទៅអេច្បាស់លោកមួយគាត់ថ្ងៃក្រោយគាត់ជឿយើងក៏តែញ៉ាំទៀតបងប្អូនញ៉ាំមិនស្រកខាងក្រុមហ៊ុនដូរលុយបងប្អូនវិញចាសបូមកដល់15 228ថ្ងៃនេះ215 215 215 215រដង228បងប្អូនជាមួយនឹងសាប៊ូដោះខ្លួននេះណារដង228តែថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ215 215ឯងបងប្អូនចង់បានអើតែមួយថ្ងៃហ្នឹងបងអូនសុំ5នាទីសុំតែមួយថ្ងៃហ្នឹងឯងបងប្អូនណាតាមមករួយសម្រាប់ការ live នេះផងដែរក៏ធ្វើការលុបសូននឹងចេញដែរចាសុំ5នាទីយើងធ្វើឲ្យបញ្ហាដល់ថ្ងៃក្រោយសម្រាប់បងប្អូនដែលគាត់ទិញចង់បានដល់ទៅពេលគាត់ទៀតអញ្ចឹងណាកន្លែងហ្នឹងគាត់មកទៀតទិញកន្លែងហ្នឹងយើងមានអីទេតើបងប្អូនរួនទិញឲ្យហើយណា2 10 15 2 10 15 2 10 15សម្ពុដល់ខ្លួននៅក្នុងថ្ងៃនេះចា៎ដល់2 10 28ចា៎ចា៎ថ្ងៃនេះលក់ជូនបងយ៉ាងពិសេស2 10ត្រឹមតែ15 2 15 2 15បងប្អូនហើយបងអូនចង់សម្រក់គីឡូណាបងអូនឈប់សម្រក់មីកាហ្វេនឹងកាកៅមកកំប៉ុង22 240យក3មុខនេះ60ដុល្លារធានាស្រក់ 100% មិនចាំបាច់ហាត់ប្រាណប្រវាវេទនីខ្លួនប្រាណឯងបងអូនហើយអ្នកដែលលះហើមសាច់ហ៎ហើមសិលសុលប្រើទៅសម្រក់ទៅ3មុខ60ដុល្លារបងធានាស្រក់ពិតៗតែម្ដងចា៎ចា៎សម្រាប់វីតាមីនសម្រក់នេះក៏ដូចគ្នាដែរបងប្អូនបងប្អូនយកតែញ៉ាំណាអត់មានការធ្វើទុកអត់មានការវល់មុខធਿੰធងអីទេបងប្អូនចា៎ហើយសម្រាប់ការញ៉ាំបោកនេះគឺនិយាយពីថាស្រក់លឿនខ្លាំងមែនទែនណាបងប្អូនញ៉ាំអស់មួយឈុតនេះហើយមិនស្រក់គីឡូតនីដូលុយជូនបងប្អូនវិញចា៎ញ៉ាំមួយគីឡូដែរចា៎យ៉ាងអូយបងអូនធានាហ្មងស្រក់100%ផុតក៏បងស្រក់បាន5គីឡូដែរចា៎សម្រាប់ប្តីរបស់ខ្ញុំផ្ទាល់គឺគាត់ប្រភេទសាច់គេហៅសាច់ហាប់សាច់ណែនណាញ៉ាំហើយក៏នៅតែស្រក់ស្រក់រហូតដល់ 70 គីឡូហើយឥឡូវនឹងស្រក់បាន9គីឡូកន្លះឆ្នាំសម្រក់នេះចំណុចសំខាន់នេះគឺធ្វើឲ្យយើងសាច់សទៀតសាច់សភ្លឺហើយសាច់ទេ
នៅពេលដែលយើងឡើងគីឡូខ្លាំងពេកបងប្អូនធ្វើឲ្យចិត្តពលនឹងរុំរឹតធ្វើឲ្យស្បែកយើងឡើងស្អាតអញ្ចឹងណាឡើងកទីកទឺខ្លួនអញ្ចឹងទៅចា៎តែគាត់តាំងពីគាត់ញ៉ាំជាមួយនឹងសម្រក់ទាំង3មុខនឹងមកបងប្អូនចាធ្វើឲ្យស្បែកគាត់ក៏ភ្លឺដែរសាច់គាត់ប្រែមកជាថ្លាវិញអញ្ចឹងណាហើយគ្រប់គ្នាដែលតែជួបគាត់តែនិយាយសួរថាចេះឥឡូវលាបលេមិនមែនមកសឥឡូវមុខនឹងលាបលេមុខមែនតាមមកខ្មៅកាញ់ចាតាមពិតមែនទេដីសាគាត់អស់ជាតិពុលនៅក្នុងខ្លួនដីសាគាត់ប្រើជាមួយនឹងសម្រក់ហ្នឹងទៅដេញជាតិពុលពីក្នុងខ្លួនគាត់ចេញអស់មកធ្វើឲ្យស្បែកគាត់ថ្លាឡើងវិញអញ្ចឹងណាបងប្អូនចាចាលេបងមន់លក់មិនវិញលេបងមន់ឈុត35មេលេយប់លេថ្ងៃសរោព្រាយូវីមន្តីជុត45បានហ្វោងពីទី2សម្រាប់ដល់ជូនឆាប់ចុះភ័យគេប្រាប់ប៉ុមមែនច្បាស់ឆាប់ចុះភ័យលេបងមន់លៀបឃ្លៀកបានទៀតលៀបឃ្លៀកសោះឃ្លៀបលៀបឃ្លៀកកលៀនសោះកលៀនចាលេបងមន់ឆាប់ចុះភ័យចាបងជួយបានលេខ្លួនមកកំប៉ុង30ព្រីស្ប៉ាទៅដល់កូនឈុតសម្រក់3មក60ដុល្លារចង់ស្រក់ 100% ចាំប្រើបងចង់ស្រក់កុំប្រើតាស្រក់ក៏ស្រក់ចាហ៊ានប្រើហ៊ានស្រក់ញ៉ាំទៅធ្វើទុកអត់ពងយ៉ាអត់ទេអត់ធ្វើទៅឆ្ងាញ់ទៀតឆ្ងាញ់លឺតាវិកបេកមកឆ្ងាញ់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 ស្រក់ស្រក់ស្រក់ឆ្ងាញ់ស្រក់ឆ្ងាញ់ស្រក់អត់ចូលមកចាំតោះអញ្ចឹងបងដែលចង់បានជាមួយនឹងចាសប៊ូដល់ខ្លួនការសាករានក្រុមស៊ីលីកាមកដល់15 2 28អាកាសល្អបងប្អូនទាំងគ្នាប្រមូលសិនលៀងខ្លាំងសោះប៉ុណ្ណឹងគ្នាក្រោយខ្នងចាសសោះប៉ុណ្ណឹងនេះ2 15 ឡា2 15ឆាត់ចុះពេក2 15 2 15 2 15ឆាត់ចុះពេកតោះអ្នកឆាត់មិនបានហ្នឹងឯងបងប្អូនឆាត់តែអត់ហើយអ្នកចង់សម្រក់គីឡូចង់ផឹកឆ្នាំងស្រក់គីឡូនៅក្រោយខ្នងបងប្អូនផឹកឆ្នាំងស្រក់ 100% ខ្ញុំស្រក់30គីឡូជាងកងថ្ងៃបងប្អូនរៀងខ្ញុំសោះប្រកដាប់ខ្ញុំឈប់សម្រក់ឲ្យជើងស្ដោនៅប៉ុណ្ណកែបលេខប្រមាណ45មានលេខយប់លេខថ្ងៃសរុបព្រីយូវីមកទីឆាត់ចុះពេកឈប់45បានហ្វោងពីទីព្រីសម្រាប់ដល់ជូនប្រពន្ធខ្ញុំញ៉ាំកាហ្វេនិងកាកៅ3ថ្ងៃស្រក់បាន1គីឡូហើយមិនធ្វើទុកទេស្រួលញ៉ាំចានោះទៅគាត់ធ្វើទុកទេហើយញ៉ាំហើយដឹងតែស្រក់ពិតពិតចាញ៉ាំពិតស្រក់ពិតណាបងប្អូនចាដូចតែខ្ញុំនេះគឺគាត់ញ៉ាំពិតស្រក់ពិតអត់មានបោកប្រាស់បងប្អូនអត់មានភូតកុហកអីទេចាគឺញ៉ាំពិតអត់មានចេតថាក្រួយក្រួយបងប្អូនយកទៅលុយណាបងប្អូនណាចាមួយឈុតនេះត្រឹមតែ60ដុល្លារឯងបងប្អូនបងប្អូនយកទៅញ៉ាំយកទៅប្រើហើយមិនស្រក់ដូរលុយជូនបងប្អូនវិញគ្រប់ចំនួនណាបងប្អូនណាចាជាមួយនឹងកាកៅនិងកាហ្វេនេះបងប្អូនយកតែ2មុខនេះត្រឹមតែ40ដុល្លារឯងបងប្អូនតែបងប្អូនចាចង់បានជាមួយនឹងវីតាមីនសម្រក់មួយកំប៉ុងទៀតបងប្អូនមួយឈុតនេះ60ចាទទួលបាន3មុខណាចា3មុខស្រក់តូចយ៉ាងតូចក៏បាន5គីឡូដែរយើទៅស្រក់ឆ្ងាញ់ទៀតស្រក់ដូរលុយជូនបងប្អូនវិញចាបងប្អូនកំភៃជាមួយនឹងក្រុមហ៊ុនមាមីណាបងប្អូនញ៉ាំទៅមិនស្រក់ចាគឺដូរលុយជូនបងប្អូនវិញគ្រប់ចំនួនប្រើទៅមិនបានផលដូរលុយជូនបងប្អូនវិញណាចាមួយឈុតត្រឹមតែ60ដុល្លារទេបងប្អូនចាបងប្អូនចង់ចំណាយលុយចំណាយឲ្យចំគោលដៅទិញសម្រក់ទៅតែស្រក់ចាំញ៉ាំចាបើមិនស្រក់កុំញ៉ាំចាតោះបងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងសាប៊ូដល់ខ្លួនមានប្រម៉ូសិនថ្ងៃនេះបងប្អូនណាប្រដង2ដប28 2ដប28តែថ្ងៃនេះលក់ជូនបងប្អូនយ៉ាងពិសេស2ដប15ដុល្លារចា2ដប15ដុល្លារ2ដប15បងអូនក្មេងមកគួបក៏ដោះបានដែរបើសិនជាគាត់មានស្រីថ្ងៃខ្លួនគាត់និយាយទៅមានសឹកតែក្អែធរីដីឬក៏គាត់លេងដីប្រឡាក់ក៏ខិចខួអាចឡើងមេរោគដល់ខ្លួនដល់ស្បែកគាត់ឡើងកទួលរមាស់លើខ្លួនប្រើសាប៊ូក្បាប់ណាមកដល់15 2 28ថ្ងៃនេះ2ត្រឹមតែ15ដុល្លារតែប៉ុណ្ណោះ2 15ដុល្លារបងប្អូនរួមរាល់ឡើងណាមានតាមម៉ាសូនហ្នឹងឯងបងប្អូនបងប្អូនដឹងហើយរកដងថាមកមីលក់បែបណាតម្លៃបែបណាចាម្សៅឈុតយប់មួយឈុតប្រមាណបងសម្រាប់អានេះគេមិនមែនហៅថាម្សៅទេណាបងប្អូនណានេះគឺគេហៅថាលេពងមាន់ជាប្រភេទលេសុទ្ធមកពីរោងចក្របងប្អូនណាចាមួយឈុតមានយុទ្ធមានថ្ងៃមានសរោមថែមជាមួយនឹង UV មកទី35ដុល្លារបងប្អូនណានេះមិនមែនជាប្រភេទម្សៅទេម្សៅម្សៅសេកម្សៅមួយទៀតបងប្អូនចា
10ខ្លោ35បងម្សៅបបិតកាលហើយបងបានតែ7នេះມັນហៅថាម្សៅណាបងប្អូននេះគឺជាម្សៅតែបើនេះគេហៅថាលេប្រមាន់បងប្អូនណាចាតាតោះចាំបងប្អូនគាត់ចង់បានជាមួយនឹងលេប្រមាន់បងអាចឆាចូលភេកបានណាបងចាបងបងឯនេះម៉ូសិនសប៊ូដល់ខ្លួនណាបងចាញ៉ាក់សាច់ធឺធឺមកបងហើយប្រមូសិនធ្លៀងឃ្លាំងនេះបងមានតែមួយថ្ងៃហ្នឹងឯណាបងសប៊ូដល់ខ្លួនបង210ចា15យក2ចាបងឃើញទេតម្លៃពេញ28នៅក្នុងកាលាយបង210ចា15ដុល្លារឯបង210 15ដុល្លារបងណាចាសុំតែមួយថ្ងៃហ្នឹងឯបងជាមួយនឹងផ្កាសាក្រាជាមួយនឹងក្របស៊ីលីកាយកសាប៊ូ210ចាបងអរគុណច្រើនបងចាបងឆាតចូលផេកបងសម្លាញ់អរគុណច្រើនបងចាបងរត់ដងសាប៊ូនេះ210 28ចាបង210 28ដោយសារម៉ាមីគាត់ឃើញថាមួយរយៈនេះសេដ្ឋកិច្ចយើងកំពុងធ្លាក់ចុះអញ្ចឹងហើយខ្លាចបងបងចាគាត់មានថវិកាមិនគ្រប់គ្រាន់អញ្ចឹងហើយបើទៅមកមីគាត់ធ្វើការប្រម៉ូសិនជូនបងប្អូនមួយថ្ងៃណាចាការប្រម៉ូសិនជូនបងប្អូននេះគឺរត់តែពិសេសមែនទែននោះបងប្អូនរត់ដល់210 28 210 28តែថ្ងៃនេះលក់ជូនបងប្អូនយ៉ាងពិសេស210ត្រឹមតែ15ដុល្លារ15ដុល្លារបង210 15 210 15 210 15បងប្អូនណាយកបានអត់បងយកតែយកបងបងឆាតចូលផេកបងសម្លាញ់ណាតោះជាមួយនឹងថ្ងៃនេះផងដែរលក់សូននេះលក់តែសាប៊ូដល់ខ្លួនឯងបងប្អូនចង់បានផលិតផលផ្សេងៗបងឆាតចូលផេកឆាតចូលផេកទេបងតោះ210 15 210 15បងប្អូនណា210 15ជាមួយនឹងសាប៊ូដល់ខ្លួនចាមានសាប៊ូសេលីកានៅផ្កាសាការ៉ាបងប្អូនយកសាការ៉ាទាំងពីរក៏បានបងប្អូនយកសេលីកាទាំងពីរក៏បានតាមការចូលចិត្តណាបងប្អូនណាចាតោះបងប្អូនណា210 15 210 15 210 15បងប្អូនមានតែម្សូលហ្នឹងឯងរស់រាន់ឡើងណាចាដុសក៏អប់ស្បែកទន់ស្បែកមកណាចាគាត់ក៏មានបញ្ហាស្បែកដងខ្លួនបងក្រាស់ក្រើមក្រើមអីណាបងក្លិនខ្លួនក្លិនភ្លាកក្លិនសាយបងប្រើតែបងចាកូនខ្មែរអីក៏ដុសបានណាអូនប្រញុអូនតែនឯងដុសបានណាបងអ្នកពោះធំអីក៏ប្រើបានដែរលេប្រហែលមួយឈុតប្រហែលបងមួយឈុត35ដុល្លារអូនមានយប់មានថ្ងៃមានសេរ៉ូមថែមជាមួយនឹង UV មួយទីបមានយប់មានថ្ងៃមានសេរ៉ូមថែមជាមួយនឹង UV មួយទីប35ដុល្លារអូនណាចាមានឈុត35មានឈុត45បងជួយឆាតចុះហេចបងបងចង់បានឈុត45ថែមជាមួយនឹង4 2ទៀតទៀតបងណាបងពីទីប្រិយស្វាដាក់ជូនបងបងតែគាត់ចង់បានជាមួយនឹងឈុតសម្រាប់បងអាចឆាតចុះហេបានបងណាសេត60បងចាបានកាហ្វេមួយកាកាមួយជាមួយនឹងវីតាមីនសម្រាប់មួយកប៉ុងបងណាសេតនេះបង3ថ្ងៃអត់រលងចង្កេះខោ3ថ្ងៃអត់សក់សក់3តែ1គីឡូបងកាន់អាវ៉ាន់ដោលុយវិញបងចាអញ្ចឹងបងតែគាត់ចង់បានជាមួយនឹងសាប៊ូដល់ខ្លួនបងណាមក10 15ចាយកពី28តែថ្ងៃនេះមកមីដាក់ជូនបង210ត្រឹមតែ15ដុល្លារណាបងចា15ដុល្លារបងជួយគេ215 210 15 215បងប្អូនណាបងប្អូនចង់បានឆាតចូលផេកបងប្អូនចង់បានឆាតចូលផេកណាជាមួយនឹងសាប៊ូដុសខ្លួនសាការ៉ានិងសេលីកាបងប្អូនទៅតែមានប្រម៉ូសិនទៅតែមានប្រម៉ូសិនថ្ងៃហ្នឹងឯងបងសេអាការសេអាការហ្នឹងបងប្អូនណាតាបងប្អូនចង់បានអាសេអាការក៏បានចង់បានសាការ៉ាក៏បានដែរបងប្អូនតាណា210 15 210 15 210 15បងប្អូនចារស់រាន់ឡើងបងប្អូនតម្លៃពិសេសមានតែថ្ងៃនឹងមួយថ្ងៃទេណាមានតែថ្ងៃនឹងមួយថ្ងៃទេបងប្អូន210 15ដុល្លារបងចាបងត្រូវយកជោគហើយបង210 410អីបង610អីបងត្រូវយកចូលក៏បងចាបបិតកាឡាយបងតម្លៃពេញមកណា228ថ្ងៃនេះដាក់ជូនបង2ត្រឹមតែ15ដុល្លារបងតម្លាក់លេខបងទីតាំងឬក៏បងអាចឆាតចូលផេកបានណាបងចាក៏អប់ស្បែកទន់ស្បែកភ្លឺស្បែកចាសម្បូរដល់ collagen ជាពិសេសបងដោះទៅបងតុបស្កាត់កកាត់សង្វាបៃសង្វាទៅថ្ងៃក្រោយទៀតបងចាអ្នកតងូនពោះធំអីបងដោះបានដូចគ្នាបងជាមួយនឹងសម្បូរដល់ខ្លួនបងហើយក្អូបខ្លាំងណាស់បងចាហើយពពុះវិញនិយាយថាពីច្រើននោះច្រើនមែនតែនហ្មងបងពពុះតោះអញ្ចឹងបងឲ្យគាត់ចង់បានជាមួយនឹងសម្បូរដល់ខ្លួនមកណាផ្កាសាគូរ៉ាជាមួយនឹងក្របស៊ីលីកាបងម៉ា10ចា210 15 210 15លេប្រមាន់មួយឈុតចាអរគុណច្រើនចាបងជួយឆាតចុះផេកមួយបងលេប្រមាន់យក2ឈុតចំការដូចាអរគុណច្រើនបងតាតើបងចង់បានលេប្រមាន់បងឆាតចុះផេកយកបងណាចាត
តែសូននេះបងពិសេសរឿងសាប៊ូហ្នឹងហ្មងបងហើយតម្លៃលេខតាំងពីលើមកដល់ក្រោមណាបងថ្ងៃនេះលក់សាប៊ូជូនបងប្អូនដោយចែកហ្វ្រីចា៎ថ្ងៃនេះលក់សាប៊ូជូនបងប្អូនដោយចែកហ្វ្រីចា៎បងសាក់ផងបងប្អូនដឹងហើយថាពីមុនចា៎សាប៊ូមាមីគាត់លក់បែបណាតម្លៃ2.10-28ចា៎2.10-28តែថ្ងៃនេះលក់ជូនបងយ៉ាងពិសេសត្រឹមតែ2.10-15បងប្អូនណា2.10-15បងប្អូនចំណេញនៅលើកោបតែម្ដងណាចាបងដល់2.10-28បងប្អូនដឹងហើយថ្ងៃនេះលក់ជូនបងត្រឹមតែ2.10-15បងប្អូនចាអត់ដែរមានតម្លៃបែបហ្នឹងទេណាអត់ដែរមានតម្លៃលក់ជូនបងប្អូនដូចចែកប្រើអញ្ចឹងចាបងនិយាយទៅថ្ងៃហ្នឹងលក់ដូចចែកប្រើអញ្ចឹងបងប្អូនចាដូចចែកឲ្យប្រើអញ្ចឹងបងប្អូន2.15-2.15ណាជូនបងប្អូនគាត់សាក់ប្រើអញ្ចឹងបងចាបានជាមួយផ្កាសាគូរ៉ាបានជាមួយនឹងក្របស៊ីលីកាបងបងយកផ្កាសាគូរ៉ាទាំង2ក្បាលចាក្របស៊ីលីកាទាំង2ក្បាលយកមកមុខ1ក្បាលណាបងណា2.10-15ដុល្លារចាសុំ5នាទីទៀតបងណាសុំ5នាទីទៀតបងសូរីងសូមសួរដាក់អវ៉ាន់ឲ្យក្រុមហើយលុបចោលមែនបងឡាយហើយយើងលុបសូននឹងចោលហើយដោយសារជៀសវាងបងប្អូនអ្នកតកចង់បានការទិញនៅក្នុងតម្លៃបែបនេះគាត់យកសូននឹងឆាតចូលពេកធ្វើឲ្យមានបញ្ហាអញ្ចឹងណាព្រោះដោយសារយើងអត់លក់នៅក្នុងតម្លៃនឹងជាទូទៅទេយក4-10អរគុណចានបងអរគុណបងយើងអត់អាចទុកសូននឹងបានទេដោយសារជៀសវាងបងប្អូនគាត់យល់ច្រឡំចាពេលដែលយើងបិទឡាយទៅវីដេអូនឹងវានឹងដើររហូតចឹងទៅបងប្អូនខ្លះគាត់ចូលមើលនៅគាត់ច្រឡំថានៅមានប្រម៉ូសិននឹងទៀតអញ្ចឹងណាចាអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនបងប្អូនយកឲ្យហើយណាបងលេពងមន់លេពងមន់មួយឈុត35អូនមានយប់មានថ្ងៃមានសរោមមានយប់មានថ្ងៃមានសរោមថែមជាមួយនឹង UV ឲ្យមកទីថែមជាមួយនឹង UV ឲ្យមកទី35ដុល្លារអូនណាចង់បានឆាតចូលពេកអូនសម្លាញ់ចាមួយឈុត35ដុល្លារលេពងមន់បាត់មុនសាច់មុនកាមុនក្បាលខ្មៅមុនខ្ទូចារាល់បញ្ហាស្បែកមុខមិនថាបុរសស្ត្រីមនុស្សពេញវ័យគឺប្រើបានណាបងប្អូនណាចាមួយឈុត35ប្រើបានចន្លោះពី2ខែទៅរហូតដល់3ខែណាសម្រាប់បងប្អូនអ្នកដែលគាត់អត់មានបញ្ហាស្បែកមុខក៏អាចប្រើបានដែរអ្នកដែលគាត់ស្បែកមុខស្អាតមិនស្រស់ថ្លាចាមុខក្រើមចាមុខខ្មោតគឺប្រើបានទាំងអស់មួយឈុតត្រឹមតែ35ដុល្លារទេបងប្អូនចង់បានឆាតចូលពេកបងប្អូនណាចង់ឆាតចូលពេកទេបងចង់បានឈុត35ឈុត45អីបងឆាតចូលពេកបងណាបើឈុត45មកបានគប់លើមក2ទីហើយព្រីទាំងសម្បត្តិដឹកជញ្ជូនទៀតបងចាអញ្ចឹងបងប្អូនដែលគាត់ចង់បានជាមួយនឹងចាឈុតមុខឈុតខ្លួនចាជាមួយនឹងសាប៊ូដុសខ្លួនមកណាបងអាចខមមិនសួរបានឬក៏បងបងឆាតចូលពេកហ្មងបងគុំតម្លាក់លេខក្នុងកាឡាជៀសវាងចាច់បោកចោលណាបងចាបងសាប៊ូដុសខ្លួនបងណា2.10-15ដុល្លារបងត្រូវយកជោគអាហារបងប្រម៉ូសិនមានតែសូនេះទេបងសូចុងក្រោយណាបងចាអញ្ចឹងបងអូនឲ្យគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនចាពីមុនគាត់ចាអូ2.10-28ចា2.10-28ថ្លៃមែនទេបងឥឡូវមកមីគាត់ប្រម៉ូសិនជូនបងឲ្យបងចាឲ្យបងដូចបានសាក់ប្រើហ្វ្រីអញ្ចឹងបងចា2.10ត្រឹមតែ15ដុល្លារឲ្យបងផ្កាសាគរ៉ាមួយជាមួយនឹងក្របស៊ីលីកាមួយបងចាដោះទៅបងក៏អូបស្បែកទន់ស្បែកចាសាប៊ូដុសខលឡាជែនមកណាកូនក្មេងមិនរចាក់អាយដកបានដូចគ្នាបង2.10-15ដុល្លារបងខ្ញុំអត់ដែរតាមដានឡាយបងទេតែខ្ញុំជា fan លេបងមនចាអរគុណច្រើនអរគុណបងតោះបងបងចាំបានជាមួយនឹងសាប៊ូដុសខ្លួនមកណា2.10-15បើសិនជាបងមានមុខមុនប្រើនឹងក្រោយប្រើឆាតចូលភេកមិនថាដូចបងមុតមុនឬក៏មុខជាប់អីចឹងណាបងឆាតចូលភេកក្រុមហ៊ុនមានកដូតបស្នងទៅបងវិញណាបងណាចាពេលដែលបងប្រើស្បែកមុខបងមានមុនចឹងបងថតទុកពេលដែលបងប្រើបានស្បែកមុខស្អាតបងថតចូលភេកម្ដងទៀតចាបងបានកដូពីខាងក្រុមហ៊ុនចឹងណាបងចាឲ្យ feedback មកខាងក្រុមហ៊ុនចឹងណាបេះដូងតោះចាំបងដែលគាត់ចង់បានជាមួយឈុតលេប្រមាណមកអាចឆាតចុះភេកបានមកណាចាចង់បានជាមួយឈុតសម្រោបងឆាតចុះភេកបងឈុតសម្រោ3.60ដុល្លារចាបានកាហ្វេ1កាកៅ1ចាវីតាមីនសម្រោមួយកំប៉ុងបងណាចាសេត60បងស
្រក់លឿនណាបង3មុខដឹងស្រក់ពី10គីឡូទៅ15គីឡូស៊ីផយតែម្ដងសាប៊ូដប់ខ្លួនបងចាពី10ត្រឹមតែ15ដុល្លារបងណា2 10 15 2 10 15បងតម្លាក់លេខបុកទីតាំងឬក៏ឆាតចូលផេកបងក៏អូបចាប្រហាស្បែកអាលើបអាលងស្បែកទុនមាត់អាលងមានសំណើមពីខាងក្នុងតែម្ដងបងខ្ញុំយកលេពងមាន់មួយឆោតអឺចូលឆាតកណាបាត់នេះខ្ញុំយកលេពងមាន់មួយឆោតដាក់លេខនៅក្នុងឆាតចាបងអរគុណច្រើនបងអរគុណបងណាតោះអញ្ចឹងបងអូនគាត់ចង់បានជាមួយមុខមួយណាបងអាចខមមិនសុខបានបងតើនៅក្នុងកាឡៃតោះសម្រាប់បងបងចាអ្នកគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនណាបងណាចាសាប៊ូដុសខ្លួនថ្ងៃនេះមានប្រម៉ូសិនពិសេសជូនបងប្អូនទាំងអស់គ្នាចារត់ដងពី10/28បងប្អូនសម្រាប់តម្លៃណាតម្លៃរត់ដងពី10/28តែថ្ងៃនេះមាមីលក់ជូនបងយ៉ាងពិសេសចាទិញមួយថែមមួយត្រឹមតែ15ដុល្លារទេបងប្អូនណាទិញមួយថែមមួយទិញមួយថែមមួយបងប្អូនចាពី15ពី15ពី15បងប្អូនណាពី15ពី15ពី15បងប្អូនចាតើអ្នកដែលគាត់ចង់បានជាមួយនឹងសម្ពុដោះខ្លួនណាអ្នកដែលគាត់មានមុនខ្នងចាជាគាត់ស្បែកមិនស្អាតស្អាតអ្នកដែលគាត់លម្អខ្នងស្បែកលម្អអីចឹងណាបងប្អូនអាចប្រើជាមួយនឹងសម្ពុដោះខ្លួនរបស់មមីបានចាសម្ពុដោះខ្លួននេះបងប្អូនណាដោះឲ្យស្បែកសស្បែកទន់ស្បែកម៉ត់ចាបំបត្តិរលមុនខ្សាច់មុនកាមនៅលើខ្នងទៀតចាមុនខ្សាច់មុនកាមមិនមែនកើតតែលើស្បែកមុខទេបងប្អូនស្បែកខ្នងក៏កើតដែរសម្រាប់បងប្អូនមួយចំនួនអ្នកដែលគាត់មានគេហៅថាស្បែកខ្លួនមានក្រិនក្រើមអីហ្នឹងបងគេហៅថាកៅស្បែកមានអីគេអត់អីខ្លាញ់ច្រើននេះមកយកស្បែកនេះថាមានអូគាត់ដោះអត់ដល់ជួនកាបងបងខ្លះគាត់មុជទឹកគាត់ដោះតែពីមុខទេហ្នឹងហើយចឹងទៅធ្វើឲ្យស្បែកដងខ្លួនគាត់ហ្នឹងក៏កើតទៅជាមុនខ្នងចាហើយមុជទឹកក៏ដោះអត់មុជទឹកដែរតែថាអីមានអារម្មណ៍ថាវានៅតែស្អិតស្អិតបងណាតែយើងដោះជាមួយនឹងសាប៊ូចាអត់ដល់ឬក៏សាប៊ូខ្លះវាដោះទៅចាវាដោះទៅវាស្ងួតស្បែកបងណាអឡាយចុចុំជាមួយបងប្អូនអញ្ចឹងល្អណាស់អូនណាចាអរគុណច្រើនបងបងជួយទិញសាប៊ូដោះខ្លួនមួយឈុតទៅបងមួយឈុតបងឯនេះសាប៊ូមានប្រម៉ូសិនណាទិញមួយថែមមួយបងពី15ពី15ពី15ណាបងណាពី15បងសម្លាញ់ចាសាប៊ូដោះខ្លួនថ្ងៃនេះប្រម៉ូសិនពិសេសរត់ដងអត់ដែរមានប្រម៉ូសិនហ្នឹងទេតើលើកជូនបងប្អូននៅក្នុងថ្ងៃហ្នឹងឯណាពី15ពី15ពី15បងប្អូនសាប៊ូដោះខ្លួននេះណាពី10 15បងបាត់កាលាពី10 28បាញ់ណាបងបងឥឡូវយើងដាក់ម៉ោងរោមកណាណប់ញ៉ាំទីបងហើយញ៉ាំទីឥឡូវដាក់ម៉ោងរោជូនបង5នាទីបងប្អូនទិញឲ្យតណាចាសុំ5នាទីមិនថាបងប្អូនចង់បានជាមួយនឹងលេបងមន់ឈុតសម្រោចាឬក៏សាប៊ូដោះខ្លួនលេលាបខ្លួននេះក៏ដែរបងប្អូនឆាតចូលពេកណាចាសាប៊ូដោះខ្លួនពី15ពី15ពី15បងប្អូនតាបងប្អូនចង់បានឆាតចូលពេកតាបងបងប្អូនក៏ចង់បានជាមួយនឹងសាប៊ូដោះខ្លួនមកណាដោះទៅក៏អូបទុនស្បែកចាំមានសំណើមឈុតសម្រោលក់មិនបងបងឈុតសម្រោបងចង់យកតែ2មុខមួយឈុតត្រឹមតែ40ដុល្លារបងមានកាកៅនិងកាហ្វេបងយក2មុខនេះទៅនិយាយជូនបងណាថាស្រក់ប៉ិតប៉ិតតែបងថាអត់ទេបងកលោស្ទាំងខ្លាំងចាបងស្ទាំងកលោខ្លាំងចាប្រើសម្រោច្រានហើយមិនស្រក់អញ្ចឹងអូនបងចង់បានអាស្រក់លឿនណាបងយក3មុខនេះ3មុខនេះបងប្អូនយ៉ាងតូចបំផុតក៏បងស្រក់បាន5គីឡូដែរចាយ៉ាងតូចក៏បងស្រក់បាន5គីឡូដែរ3មុខនេះបងប្អូនណាចាបើសិនជាបងកាំងគីឡូខ្លាំងតែបើបងអត់កាំងគីឡូទេចាបងចង់ស្រក់ធម្មតាចាយក10ដបយក10ដបបងប្អូនយកមួយឈុតនេះ40ណាបងប្អូនយកមួយដបនេះទៀតថែម20ដុល្លារទៀត60
ធានាជូនបងមួយឈុតនេះបើមិនស្រកគីឡូទេបងដូរលុយជូនបងវិញគ្រប់ចំនួនណាបងទិញអស់60ដុល្លារជូនបង60វិញណាបងប្អូនណាចាបងបងចង់ដឹងស្រកមិនស្រកមុនពេលបងញ៉ាំបងឡើងអញ្ជើញថ្លឹងគីឡូទុកសិនចាចង់ដឹងបងប្រហែលគីឡូបងញ៉ាំអស់មួយឈុតហើយបងចង់ដឹងថាស្រកបានប្រហែលគីឡូបងញ៉ាំអស់មួយឈុតហើយបងឡើងអញ្ជើញម្ដងទៀតបើមួយឈុតនេះធានាជូនបងថាយ៉ាងតូចក៏ស្រកបាន5គីឡូទេបងសម្លាញ់ចាមួយឈុតនេះត្រឹមតែ60ដុល្លារឯងបងណាត្រឹមតែ60ដុល្លារឯងបងមានវីតាមីនសម្រក់មួយកំប៉ុងមានកាកៅមួយកំប៉ុងកាហ្វេមួយកំប៉ុងបងប្អូនណាហើយការញ៉ាំបងប្អូនមានក្រាស់ណែនាំទៅក៏ដូចជាបងប្អូនឆាតចូលផេកក៏បានព័ត៌មានលម្អិតពាក់ព័ន្ធជាមួយនឹងសម្រក់ក៏ដូចជាផលិតផលផ្សេងផ្សេងផងដែរណាបងប្អូនណាចាយកយកសម្រក់10កំប៉ុងប៉ុន្មានឆាតចូលផេកបងសម្លាញ់បងជួយឆាតចូលផេកនេះគាត់យកអីគាត់យកអី10កំប៉ុងដែរនេះបងយកសម្រក់ហ្នឹងមែនបងជួយឆាតបងឆាតចូលផេកបងណាឆាតចូលផេកចាតាសម្រាប់បងបងអ្នកដែលគាត់ចង់បានផលិតផលមួយណាបងប្អូនអាចខមមិនក៏ដូចជាឆាតចូលផេកបានណាបងប្អូនបើចាក់ជូនណាបងបើខកវិភេកដែលបងប្អូនកំពុងតែឡាយផ្សព្វផ្ទាល់ទៅអ្នកត្រូវទៅបងបងកុំតបមួយបងចាជិះវាងចាច់បកចោលមើលផេកណាបងឆាតចូលផេកហ្នឹងចាអញ្ចឹងបងប្អូនដែលគាត់ចង់បានជាមួយនឹងឈុតសម្រក់បងណាចាវីតាមីនសម្រក់បងអាចឆាតចូលផេកបានបានព័ត៌មានច្បាស់ច្បាស់បងណាចាបងជាមួយនឹងសាប៊ូដល់ខ្លួនបងមក10 15យក2 28ថ្ងៃនេះដាក់កឹតជូនបងត្រឹមតែ2 15ដុល្លារបងចា2 10 15 2 10 15បងណាជាមួយផ្កាសាគូរ៉ាជាមួយនឹងគ្រាប់ស៊ីលីកាណាបង2 10 15ដុល្លារបងចង់បានអាចឆាតចូលផេកបានណាបងចាសាប៊ូដល់ខ្លួននេះក៏អូបណាបងជម្រះក្អែចាជម្រះបងបងដែលគាត់ខ្លាំងក៏អូបហើយជម្រះក្អែបានល្អទៀតបងប្អូនណាបងឲ្យដោះឲ្យស្បែកទន់អំលើបអាឡូងណាបងភ្លឺម៉ត់អាឡូងឲ្យពពុះច្រើនទៀតដាក់តែ2តំណក់2តំណក់ជាមួយនឹងស្បែកបងចាបាច់ភ័យថាគ្រាប់ស៊ីលីកាដុះទៅឈឺស្បែកអត់ឈឺស្បែកទេណាបងចាទន់ស្បែកជំរុញកោសិកាចាស់ចាស់បងកកកាន់ក្អែឃ្លៀកខ្មៅអីនឹងបងប្រើទៅបងណាមុនខ្នងអីនឹងក្រោយខ្នងអីនឹងបងចាដុះតែ3 4ថ្ងៃនឹងបងចាប់ដើមមកលុបបាត់បន្តិចម្ដងតិចម្ដងហើយបងចាមក10 15ចាយក2 10ចាគិតជួបបងត្រឹមតែ15ដុល្លារបងតម្លៃពេញ2 28ថ្ងៃនេះជួបបង2ត្រឹមតែ15ដុល្លារបងណា2 10 15 2 10 15 2 10 15ចា2 10 15ដុល្លារ2 15 2 10 15បងប្អូនថ្ងៃហ្នឹងណាតែឃើញបងស្រីក៏យក10 4 10 4 10បងហើយលេខពីលើមកបងដាក់លេខនេះខ្ជុះបងហើយអាវ៉ាន់មានតែប៉ុណ្្នឹងបងនេះចាហើយម៉ាមីក៏ធ្វើប្រម៉ូសិននេះដូចទៅឲ្យបងបងសាក់ប្រើហ្វ្រីណាបងចាបងចំណាញ់ហ្មងបងចាឲ្យបងប្អូនស្គាល់ពីគុណភាពណែអញ្ចឹងណាចានិយាយតែនេះគេហៅថាដូចដាក់ស្ទូចអញ្ចឹងបងប្អូនចាសម្ដាពេលគាត់អញ្ចឹងណាព្រោះទៅល្អហើយលើក្រោយចាគាត់លេងខ្វល់ពីតម្លៃហើយចាចាលក់ជូនតម្លៃធូរថ្លៃជូនបងប្អូននេះបងប្អូនទី1ចង់ឲ្យបងប្អូនបានប្រើណាចង់បញ្ចុះតម្លៃជូនបងប្អូនដោយសារអីដោយសារឃើញថាសេដ្ឋកិច្ចលើបងប្អូនអើយពិបាកគ្រប់គ្នាអញ្ចឹងក៏ក្រុមហ៊ុនធ្វើការលក់បញ្ចុះតម្លៃជូនបងទី1ទី2ចាចង់ឲ្យបងប្អូនចំណាយលុយតិចហើយបានអីវ៉ាន់យកទៅចែកគ្នាប្រាចាបងប្អូនអ្នកដែលគាត់អត់មានលុយគាត់អាចសែវគ្នាបានចាម្នាក់30,000ទៅគាត់បានសម្ពូម្នាក់ម្ដបឯងអញ្ចឹងណាបងប្អូនចាពេលដែលគាត់យកទៅប្រើហើយគាត់ទទួលបានថាគុណភាពល្អបងប្អូនទូម្ដប20ដុល្លារក៏គាត់ទិញទៀតដែរចាអញ្ចឹងណាបងប្អូនចាអញ្ចឹងអ្វីដែលម៉ាមីធ្វើនេះបងប្អូនមិនមែនថាផលិតផលគុណភាពអត់ល្អឬក៏យ៉ាងម៉េចទេចា1 10 15អូនសម្លាញ់ទិញ1ថែម1ចាចាបងបើតម្លៃពេញ1ថែ1ណាយក2 28តែថ្ងៃនេះដាក់ជូនបង2 10 15ប្រើហ្មេចបើ2 10អញ្ចឹងអូនចង់បាន
ការសារតារាទាំង2ដបក៏បានដែរអូនចង់បានគ្រប់សេលការទាំង2ដបក៏បានតាមចំណងចំណូលចិត្តប្រើណាឬក៏បងយកមកសម្រាប់បានដែរគ្រប់សេលការនេះចាសម្រាប់បងប្អូនចាអ្នកដែលគាត់ណាមានស្បែកក្រិនស្បែកក្រើមចានេះមានគ្រាប់ចាមានគ្រាប់សិលាការដើម្បីជួយជំរុះកោសិកាចាស់ចាស់នៅលើស្បែកចាហើយក៏ជួយបំប៉នឲ្យស្បែកយើងដុះឡើងវិញថ្មីដែរអញ្ចឹងណាចាអញ្ចឹងសម្រាប់អ្នកដែលគាត់មានមុនខ្សាច់មុនកាននៅលើខ្នងប្រើជាមួយនឹងប្រាក់កាសាកូរ៉ានេះណាអូនណាតាអញ្ចឹង2 10 15 2 10 15អាចសែវលុយគ្នាទិញបានណាចាសម្រាប់បងបងអ្នកដែលគាត់មានធនធានហើយគាត់ទិញតែម្នាក់ឯងក៏បានដែរត្រឹមតែ 60,000 គាត់បានសាប៊ូរហូតដល់2ដបណាបងប្អូនណាចាអត់លឺទេមួយនេះអត់លឺបាត់ហើយនេះតា2ដប15 2ដប15 2ដប15ណាខ្ញុំបញ្ជាក់ជូនមួយបងផ្កាសាគូរ៉ានេះយើងដកប្រចាំថ្ងៃបងណាបើសិនជាបងយកជាមួយផ្កាសាគូរ៉ាជាមួយនឹងគ្រាប់សិលីកាផ្កាសាគូរ៉ាយើងដកប្រចាំថ្ងៃចំពោះបងដែលគាត់មានបញ្ហាក្លិនខ្លួនក្លិនក្លៀកក្លិនសាឬក៏មានមុនខ្នងចាឲ្យកូនថ្មីមនុស្សចាស់ឯងដកបានដូចគ្នាអ្នកតងន់ឯងដកបានដូចគ្នាបងណាគ្រាប់សិលីកា2ថ្ងៃយើងដកម្ដងមកបងដូចជាបងតងន់ចាស់បងតែតែមានបញ្ហាកកឡើងក្អែកក្លៀកខ្មៅឯងបងចាជំរុះកោសិកាចាស់ចាស់ប្រកកោសិកាថ្មីថ្មីអញ្ចឹងចាប្រចាំថ្ងៃយើងដកជាមួយនឹងគ្រាប់ផ្កាសាគូរ៉ាគ្រាប់សិលីកា2ថ្ងៃចាំយើងដកម្ដងចេះមកបងចាហើយបងគាត់ចូលចិត្តលាបឡៃគាត់មានពេលវេលាខាត់ស្បែកចឹងនេះបងនេះដកត្រូវម៉ាច់មកខ្ញុំដករាល់ថ្ងៃចាហើយសាអីអ្នកលាបឡេបងប្អូនអ្នកលាបឡេយើងត្រូវការជំរុះឡេដែលនៅជាប់ស្បែកយើងជាប្រចាំថ្ងៃអញ្ចឹងណាខ្ញុំមិនអត់ទេសាប៊ូនេះបងប្អូនខ្ញុំដោះជារៀងរាល់ថ្ងៃរាល់ពេលមួយទឹកគឺដោះសាប៊ូឯងដូចស្អីយើងលាបឡេទៅយើងត្រូវការជំរុះឡេចាស់យើងលាបឡេថ្មីឲ្យវាចូលស្បែកអញ្ចឹងណាបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនចាអ្នកដែលគាត់លាបឡេលាបអីហ្នឹងគឺប្រើជាមួយសាប៊ូហ្នឹងគឺត្រូវមែនតើចាបងជាមួយនឹងគ្រាប់សិលីកាបងត្រូវម៉ាច់តែម្ដងបងចាអញ្ចឹងបងដល់គាត់ចាប់បានជាមួយនឹងសាប៊ូដុសខ្លួនមកណាចា2 10 15 ដុល្លារបងយកយកឲ្យហើយមកណាចាអត់ដែរលក់ទៅ2 15 2 10 15ណាបងប្អូនណាចាអត់ដែរមានតម្លៃនឹងសោះបងចា2 10 15ដុល្លារបងចំណុះគេម្ដងម្ដង500 ml មកណាចាអញ្ចឹងសម្រាប់ចិត្តដល់គាត់ចាប់បានជាមួយនឹងសាប៊ូដុសខ្លួនចាដុសទៅទុនស្បែកក្អូបស្បែកសុខភាពស្បែកល្អចាបងប្រើជាមួយនឹងផ្កាសាការ៉ាមួយជាមួយនឹងគ្រាប់សិលីកាមួយបងណាចាហើយនិយាយពីក្លិនគេចាក្អប់មួយយ៉ាងម្នាក់បងណាក្អប់មួយយ៉ាងម្នាក់អ្នកតងន់ចាកូនក្មេងមនុស្សចាស់អីគឺដោះបានដូចគ្នាបើសិនជាយើងមួយទឹកចាយើងដោះសាប៊ូចាសាប៊ូខ្លះវាមានជាតិកាត់វាធ្វើឲ្យស្បែកយើងលក្ខណៈថាវាស្ងួតអត់សំណើមឡើងផេសកាលើដើមតែសាប៊ូនេះអត់ទេបងដោះចាដោះហើយលាងទឹកចេញហើយជូតខ្លួនឲ្យស្ងួតស្បែកបងតូនស្បែកបងភ្លឺស្បែកបងក្អប់បងណាចាក៏អប់ជាប់ស្បែកតែម្ដងបងមក10 15យកពេល28តម្លៃពេញតែម្ដងបងតែថ្ងៃនេះគិតជូនបង2 10ត្រឹមតែ15ដុល្លារណាបង15ដុល្លារបាន2 10តោះចាបងប្អូនថ្ងៃនេះផងដែរក្រុមហ៊ុនអមីមានការប្រម៉ូសិនពិសេសជាមួយនឹងសាប៊ូដុសខ្លួននេះផងដែរបងប្អូនណា2 10 15 2 10 15ប្រម៉ូសិនមានតែថ្ងៃនេះមួយថ្ងៃទេបងប្អូនអ្នកដែលគាត់ចង់បានឆាតចូលផេកក៏ដូចជាចាតម្លាក់លេខក្នុងការ LINE ណា2 10 15 2 15 2 15បងប្អូនណា2 15 2 15បងប្អូនតើអញ្ចឹងបងដែលគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនមកណាចាសុំ2នាទីទៀតអស់ហើយបងចាហិស្បើខមមិនបងហើយតែតែពីលើមិញហ្នឹងណាពីលើមកយ៉ាងតម្លាក់លេខឲ្យភ្ជុះបង2 10 4 10 5 10អូយ6 10អត់ទេបងអើយជាមួយស្អែកឡើងប្រយ័ត្នហោសួររហូតតម្លៃហ្នឹងបងអត់មានទេណាបងអត់មានទេមិនដៃមានតម្លៃហ្នឹងទេតោះអញ្ចឹងបងអូនឲ្យ
ួនសបុកដោះខ្លួនចាប់ការសាគូរ៉ាជាមួយនឹងក្របសិលិកាបងប្រុសស្រីអីកូនថ្មីមនុស្សចាស់អីប្រើបានដូចគ្នាមកណា210 15 210 15បងតុនស្បែកក្អូបស្បែកមកណាចាយកប្រឈុតយក2ឈុតយក5ឈុតអីបងយកយកឲ្យណាបងចាបងចង់បានជាមួយនឹងឈុតសម្រាប់ប្រម៉ូសិនឈុតសម្រាប់$360ចាបានកាហ្វេ1កាកៅ1វីតាមីនសម្រាប់1ចា3ថ្ងៃអត់អលងចកែខោ3ថ្ងៃអត់សុខសប្បាយតែមួយគីឡូបងកានអាវ៉ាន់មកវិញហ្នឹងណាឈុតសម្រាប់មកមីបងស្រក់សាហាវណាស់ស្រក់អត់ធ្វើទុកឯបងស្រក់អត់ធ្វើទុករហ័តលហើយណាបងជាមួយនឹងឈុតសម្រាប់បងណាបងចង់បានអាចឆាតជុភេកបានបងចាជាមួយនឹងសាប៊ូដល់ខ្លួនបង$210បងណា$215បងសម្លាញ់តោះ$215$215បងណាបងចង់បានអាចឆាតជុភេកបានបងមកមីចេញនៅចាចាញ់ឯបងចង់មកនេះបង2នាទីទៅញ៉ាំបិទឡាយហើយអញ្ចឹងបងតែគាត់ចង់បានសាប៊ូដុសខ្លួនបងត្រូវយកយកបងចាតើតម្លៃពេញហ្នឹងអូនអូនហើយបងមិនព្រឺទេ228ចាតែថ្ងៃនេះមកមានប្រម៉ូសិនជូនបងណាចាប្រម៉ូសិននេះចង់ឲ្យបងសាក់ព្រើហ្មងចង់ឲ្យបងដឹងពីគុណភាពហ្មងចាពេលដឹងពីគុណភាពព្រើទៅល្អហើយលោកក្រោយចាមក10 18មកដល់20អីក៏បងហ៊ានទិញដែរមកណាចាតោះ210 15ដុល្លារបងចាសាប៊ូដុសខ្លួនផ្កាសាគូរ៉ាជាមួយនឹងក្របស៊ីលីកាណាបងបងចង់បានលឿនលឿនបងពូកែរកនឹងធ្វើទីសាដល់ហើយពេលធ្វើទីសាយូពេកបាត់ហ្វេនអស់ហើយបងអមិនចង់បងបងឲ្យខ្ញុំចង់និយាយចែអានេះចង់មកខ្ញុំហើយបើយូរសោះប៉ុណ្ណឹងហ៎បងណាចាតោះអញ្ចឹងបងគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនមកណាចា210 15ដុល្លារបងចាបងមកមីគាត់ធ្វើទីសានេះដោយសារអីបងដោយសារសេដ្ឋកិច្ចយើងមករយៈឥឡូវគឺបងគាត់បាក់រលួយខ្លាំងណាចាអញ្ចឹងគាត់ចង់ឲ្យបងបានប្រើជាមួយសាប៊ូដុសខ្លួនក្អូបល្អចឹងណាចាគាត់បញ្ចុះតម្លៃជូនបងចាលក់អត់ចំណេញក៏គាត់បញ្ចុះតម្លៃជូនបងដែរយកសាប៊ូដុសខ្លួនមកឈុតបងអូខេបងជួយឆាតជួយភ័យបងមួយបងបងបើខុសវិភ័យដែលបងឡាយផ្ទាល់តែត្រង់ទៅបងប្រយ័ត្នចាញ់បោកចោលណាបងចាធម្មតាឯងបងគាត់ឆ្លាញ់ fan ចាគាត់ចង់ឲ្យបងបងបានប្រើជាមួយនឹងសាប៊ូដុសខ្លួនដែលមានគុណភាពល្អដុសទៅក្អូបចាក្អូបស្បែកហើយចាជួយបំបត្តិមុនខ្នងនៅក្រោយខ្នងទៀតបងតោះអញ្ចឹងមកបងដែលគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនមកណាផ្កាសាគូរ៉ាជាមួយនឹងក្របស៊ីលីកាបង210 15ដុល្លារបាត់កាឡាយបង210 28ពេញមកណាចាតោះបងចង់បានបងត្រូវយកជោគហើយបងណាតម្លៃពេញ228បងមើលកាឡាយដឹងឲ្យបងចាអត់ដែរមាន210 15ដុល្លារឯងបងហើយថ្ងៃនេះមកមីក៏ប្រម៉ូសិនជូនមកបងឯងពេលប្រម៉ូសិនអញ្ចឹងនេះទៀតយ៉ាប់ដែរហ្នឹងណាតោះចង់បានឈុតមុខឈុតខ្លួនឯងបងវីតាមីនសម្រាប់ឯងបងអាចឆាតជុះភ័យបានមកណាតោះឥឡូវបងរៀនស្បើខមមិនដែរឲ្យបងសបិតកាឡាយណាបងចង់បានឈុតមុខចង់បានឈុតខ្លួនបងអាចឆាតជុះភ័យដែរបងកំពុងតម្លៃផ្ទាល់បានបងឬក៏ចូលសូក្រោយមួយទៀតណាបងណា